Bayern ឆ្លើយតបវិញបន្ទាប់ពី Daniel Levy បិទជាពីលក្ខខណ្ឌទាំងត្រឡប់ទៅវិញរបស់ Tottenham សម្រាប់ Kane នាយកផ្នែកកីឡារបស់ក្លឹប Bayern Munich លោក Christoph Freund មានប្រសារថាក្លឹបយក Bundesliga កំពុងរៀបចំផែនការរយៈពេលវែងជាមួយខ្សែប្រយុទ្ធ Harry Kane ប្រធានក្លឹប Tottenham Hotspur លោក Daniel Levy ក្នុងសប្តាហ៍នេះបានបញ្ជាក់ថា Spurs បានបញ្ចុះគ្នាទីញត្រឡប់មកវិញទៅក្នុងកិច្ចព្រមព្រៀងជាង100លានផោនរបស់ពួកគេដើម្បីលក់ប្រធានក្រុមអង់គ្លេសការ២ខែមុនវាត្រូវបានគេកត់ថាគ្នាផ្ដាល់ឲ្យ Tottenham នៅជម្រើសដើម្បីប្រជែងការដេញថ្លៃនាពេលអនាគតសម្រាប់ Kane ដែលបានចាប់ផ្ដើមជីវិតដ៏ល្អនៅក្នុងប្រទេសអាលម៉ង់និងស្វែងជ្រាវទីកំណត់ជាជំនះ4.3ក្នុងក្របខ័ណ្ឌ Champions League កັບថ្ងៃពុទ្ធជាមួយក្រុម Manchester United Friend បានប្រាប់ The Asset and Tha យើងនឹងមិននិយាយអ្វីអំពីវា clear ទិញត្រឡប់មកវិញយើងមិនដែរបង្ហាញអ្វីអំពីព័ត៌មានលម្អិតនៃកិច្ចសន្យាទេ Harry នៅទីនេះហើយបានចាក់ចែងពីប្រទេសអង់គ្លេសជាលើកដំបូងជាមួយនឹងការជឿជាក់យាងមានកុងត្រារយៈពេល4ឆ្នាំជាមួយគាត់យាងសប័យចិត្តខ្លាំងណាស់ហើយកំពុងរៀបចំផែនការរយៈពេលវែងជាមួយគាត់នៅបាយអិនគាត់នឹងបន្តការក្រុមនេះក្នុងរជ្ជកាលមួយនៅទីនេះខ្ញុំជឿជាក់លើរឿងនោះគាត់មានអារម្មណ៍សុខស្រួលហើយមានគោលដៅធំជាមួយបាយអិនក្នុងរយៈពេលប្រហែលឆ្នាំខាងមុខនេះ Martino បញ្ជាក់ថា Messi នឹងឲវត្តមានផ្ការប្រកួតបន្តនៅ MLS អ្នកជិះការក្លឹប Inter Miami លោក Tata Martino បានបញ្ជាក់ថាប្រធានក្រុម Lionel Messi នឹងអវត្តមានការប្រកួតក្នុងក្របខ័ណ្ឌ Major League Soccer នាពេលខាងមុខសម្រាប់ក្រុមរបស់គាត់ជាមួយក្រុម Orlando City នៅថ្ងៃច័ន្ទ Messi បានត្រឡប់មកក្រុម Inter Miami វិញជាលើកដំបូងចាប់តាំងពីចប់ការសម្រាប់អន្តរជាតិទូជាងណាក៏ដោយម្ចាស់ពេល Orlando 7សម័យរុកនេះមានរយៈពេលត្រឹមតែ37នាទីប៉ុណ្ណោះក្នុងការប្រកួតដែល Inter Miami យកឈ្នះក្រុម Toronto FC ក្នុងលទ្ធផល4 ដលុងស៊ូនៅកិលៈឋាន D O V P N K កាលពីថ្ងៃពុធមេស៊ីត្រូវបានចំនួដោយ Robert Taylor ដែលបានសម្បញ្ចို့ទីក្នុងការប្រកួតនោះ3នាទី មុនពេល Messi បដិសេធចੋឌីアル बा ក៏ត្រូវបានដកចេញផងដែរបន្ទាប់ពីទទួលបានការប៉ះទង្គិចមួយបន្ទាប់ពីចាប់ការប្រកួតលោក Martino បានលេចធ្លោ t គ្មានឱកាសសម្រាប់ពួកគេ Messi និងアル बा តែបីលេងការប្រកួតជាមួយ Orlando នោះទេប៉ុន្តែខ្ញុំមិនគិតថាមានអវ័យធ្ងន់ធ្ងរឬរបួសសាច់ដុំទេខ្ញុំគិតថាវាគ្រាន់តែជាការអស់កម្លាំងប៉ុណ្ណោះ អាសេមីរ៉ូថា Manchester United នឹងក្រោកឈរម្ដងទៀត ខ្សែបម្រើកាសេមីរ៉ូរបស់ក្លឹប Manchester United បាននិយាយថាក្រុមបិស័យក្រុមហបនឹងក្រោកឈរម្ដងទៀតកាសេមីរ៉ូបាននិយាយបែបនេះបន្ទាប់ពី Manchester United ចាញ់ Bayern Munich ក្នុងលទ្ធផល4-3ក្នុងក្របខណ្ឌ Champions League កាលពីថ្ងៃពុធសូមរំលឹកថាកីឡាករជនជាតិប្រេស៊ីលរូបនេះបានសិកបញ្ចលទី2គ្រាប់កណ្ណាដែរ Manchester United បានចាញ់ក្រុមយកបណ្ដាស៊ីការក្នុងការប្រកួតវគ្គចែកពូល Champions League នៅកីឡដ្ឋាន Alien's Arena មិត្តរួមក្រុមរបស់គាត់ខ្សែប្រយុទ្ធរ៉ាសមូហៃឈ្លុនក៏រកបានក្របបាល់សម្រាប់ក្រុមរបស់លោកអេរិកថែនហ្គផងដែរក្របបាល់សម្បញ្ចោះទីដោយលេរយហ្សានេសេកណាល់ហ្វ្រីဟារីខេតនិងម៉ាទីស្តែលបានធានាឲ្យក្រុមរបស់លោកថូម៉ាស់ទូឆែលយកឈ្នះក្រុមរបស់សេះក្រហមបន្ទាប់ពីការប្រកួតឆេមពៀនសលេកាសេមេរ៉ូបានចែករំលែកការបង្ហោះនៅលើ Instagram ដោយបានសរសេរថា យើងតស៊ូជាមួយគ្នាយើងនឹងក្រោកឈរជាមួយគ្នាបន្តមកមិត្តរួមចិត្តរបស់គាត់ក៏ដូចជាអតីតមិត្តរួមក្រុមរេម៉ាត្រីតកីឡាករ마실ោបានបញ្ចេញមតិថាមានមោទនភាពចំពោះអ្នកចូលតទួលយកវា Felix បានកាត់ប្រាក់ខែយ៉ាងច្រើនដើម្បីធ្វើឲ្យការផ្ទេរមកបាសេឡូណាអាចទៅរួចខ្សែប្រយុទ្ធជើឲ្យ Felix បានបង្ហាប់ថាគាត់បានកាត់បន្ថយប្រាក់ឈ្នួលយ៉ាងច្រើនដើម្បីចូលរួមជាមួយក្លឹបបាសេឡូណាពីក្លឹបអាតឡេទីកូម៉ា дри ត ហើយបາກចំហក្នុងការបិញ្ញាបការផ្ទេជាចន្ទ្រៃខ្សែប្រយុទ្ធអន្តរជាតិព័តូហ្គាល់បានធ្វើដំណើរទៅកាន់កីឡដ្ឋានខេមណូលើកិច្ចប្រមព្រៀងខ្ចីជើងពេញរដូវកាលដំបូងរហូតដល់ចុងបិញ្ញាបនេះរដូវក្តៅគាត់មិនតែកិច្ចវេះពីការពុតដែលថាភាសាគឺជាក្លឹបក្នុងក្តីសម័យរបស់គាត់ហ្វីលីកដែលបានចំណាយពេលខ្ចីជើងនៅឆែលស៊ីការប្រដៅកាល់មុនបានប្រាប់មុនដូដេប៉ូទីវពីការលះបង់ផ្ទាល់ខ្លួនដើម្បីផ្សារភ្ជាប់ជាមួយនឹងម្ចាស់ជើងអៃ ដែល liga ថាវាជាកពិតខ្ញុំបានលះបង់ផ្នែកសំខាន់នៃប្រាក់ខែរបស់ខ្ញុំប៉ុន្តែខ្ញុំត្រូវការការផ្លាស់ប្ដូរខ្ញុំត្រូវទៅកន្លែងមួយដែលខ្ញុំអាចលេងស្ទិលបាតរបស់ខ្ញុំហើយខ្ញុំតែងតែនិយាយថាខ្ញុំកត់ថាកន្លែងនេះជាកន្លែងដែលល្អបំផុតអ្វីៗដំណើរការល្អខ្ញុំមិននឹកស្មានថានឹងចាប់ផ្ដើមបានល្អដូចនេះហើយវាជាកិច្ចខិតខំប្រឹងប្រែងដែលខ្ញុំត្រូវធ្វើដើម្បីអាចស្វែងរកភាពរីករាយក្នុងការលេងបាតម្ដងទៀត ស <c Risons> ្ពឺបានបង្កើតជម្រើសក្នុងកិច្ចសន្យារបស់សុនដើម្បីរសារប្រធានក្រុមរូបនេះដល់ឆ្នាំ2026សារព័ត៌មាន The Telegraph រាយការណ៍ថាក្លឹប Tottenham Hotspur នឹងទទួលរដូវកដៅមួយផ្សេងទៀតនៃភាពមិនប្រកາດប្រជាលើតារាឆ្នាំរបស់ពួកគេដោយបង្កើតឲ្យមានជម្រើសក្នុងការបន្តកិច្ចសន្យារបស់កីឡាករសុនហងមីនកិច្ចប្រឹងប្រែងដែលមានស្រាប់របស់សុនក្រុមនឹងផាត់កំណត់ដំណាក់រដូវកាក្រោយប៉ុន្តែ The រាប់ Sport អាចបង្ហាញថាក្លឹបមានចម្រឿរក្នុងការបន្តវាយ៉ាងហើយណាស់មួយឆ្នាំទៀតដែលពួកគេនឹងទទួលយកវាមានន័យថាស៊ុនមានការប្រាជ្ញាចិត្តយ៉ាងមានប្រសិទ្ធភាពជាមួយ Tottenham រហូតដល់ឆ្នាំ2026នៅមុនពេលផកកំណត់បំផុត ទោះបីជាជំរើសនេះមិនទាន់ត្រូវបានបង្កើតឡើងនិងទំនងជាមិនអាចទៅរួចក៏ដោយប៉ុន្តែការរំពឹងទុកនិងទៀងចេតនារបស់ក្លឹបហើយនឹងតារាកូរ៉េខាងត្បូងគឺវានឹងកាត់ឡើងស្ពឺថែមទាំងអាចរងចាំរហូតដល់ចុងបញ្ចប់នៃរដូវកាលនេះដើម្បីចាប់ផ្ដើមជំរើសជាផ្លូវការលើស៊ុនដែលមានវ័យ31ឆ្នាំដោយសារតែក្លឹបបានចង់តាំងតែង кла ងអំពីអនាគតរបស់គាត់ហើយមិនត្រូវការរំខានគាត់ទៅរសោះក្នុងពេលនេះ រេអាម៉ាត្រីតនឹងគំត្រូលវីណេស៊ីសម្រាប់ការប្រកួតជាមួយអាតឡេតិកូម៉ាត្រីតអ្នកចាត់ការក្រុមរេអាម៉ាត្រីតលោកខាលឡាវ៉ាន់សេលីទីបានបាក់ទ្វារចំហសម្រាប់ការវត្រឡប់របស់តារាឆ្នាំ Vinicius Junior សម្រាប់ការប្រកួត Madrid Derby នៅថ្ងៃអាទិត្យនេះនោះជាងណាផ្នែកវិជ្ជារបស់ក្លឹបអាចនឹងព្យាយាមរៀបរៀងវា Vinicius បានរងរបួសក្នុងការប្រកួតទៅនឹង Celta Vigo នៅពាក់កណ្ដាលខែសីហាជាមួយនឹងការធ្វើរោគវិនិច្ឆ័យដំបូងគឺប្រហែល6សប្ដាហ៍ សម្រាប់របូដែលនឹងធ្វើឲ្យគាត់អវតារមានរហូតដល់យ៉ាងហោចណាស់ខែតូឡាទោះបីជាយ៉ាងណាក៏ដោយកីឡាករសញ្ជាតិប្រេស៊ីលនោះនេះបានប្រឹងប្រែងយ៉ាងខ្លាំងដើម្បីកាត់បន្ថយពេលវេលាដែលគាត់ត្រូវសម្រាប់ឲ្យបន្តពីពួកគេបានទទួលចិត្តញ្ញាលើក្រុម Newien Berlin លោកកឡាវសឺទីបានណែនាំថាគាត់អាចធ្វើការប្រកួតបាន S G O Virentte មកពី D S Z M អាហាងថាជំនួបរវាង Atletico Madrid និងកាតឡាងលื่อนពេកសម្រាប់កីឡាករໄວ23ឆ្នាំនោះនេះក្លឹបមានការបដិញ្ញាចាត់ថាមុនពេលអ្នករត់អ្នកត្រូវតែដើរហើយនឹងមិនមានគ្រោះថ្នាក់ជាមួយនឹងកាយសម្ភារៈរបស់គាត់ឡើយ Penzes បានបង្ហាញថាគាត់មានកាយសមត្ថភាពដ៏ល្អប្រសើរក្នុងរយៈពេល12ខែខាងមុខនេះប៉ុន្តែប្រសិនបើកក្រុម Los Blancos ត្រូវប្រជែងដណ្ដើមពានក្នុងរដូវកាលនេះពួកគេមិនអាចមានលទ្ធភាពដូចគ្មានគាត់បានឡើយយុទ្ធសាស្ត្រពីក្រុម Los Blancos អាចនឹងធ្វើឲ្យកីឡាករខော့ចិត្តនិងលោក Diego Simeone ប៉ុន្តែវាប្រហែលជាមិនមែនជាហានិភ័យដែលសមនឹងទទួលយកនៅដំណាក់កាលនេះក្នុងរដូវកាលຫນ້າមួយនោះទេ បរះអាយុ23ឆ្នាំសិទ្ធខ្នងតឡាកាបន្តពីចោទីក្នុងផ្ទះរបស់ Sterling លួចយកនីលកានិងគ្រឿងអលង្ការបរះដែលមានវ័យ23ឆ្នាំម្នាក់បានបង្ហាញខ្លួននៅក្នុងតឡាកាបន្តពីត្រូវបានចាត់ប្រកាសថាបានចូលកោះផ្ទះរបស់កីឡាករ Raheem Sterling គណៈពេទ្យនៃតារាឆ្នាំពូនីកំពុងនៅ World Cup Emiliano Rossi មកពីទីក្រុង Southampton On Sea ក្នុងប្រទេសអ៊ីសេច ប្រឈមមុខនឹងការចាប់ប្រកាសចំនួន33ករណីពីបទសងកម្ពិត្តក្នុងខណ្ឌអំពើចោរកម្មការចាប់ប្រកាសមួយក្នុងចំណោមការចាប់ប្រកាសទាំងនោះទាក់ទងនឹងការលួចរបស់មានតម្លៃក្នុងផ្ទះរបស់ដារ៉ាអង់ក្លេសស្ទើលីងដែលត្រូវបានគេដឹងថាផ្ទះនោះមានតម្លៃ7លានផោននៅទីក្រុងអុកសតរដ្ឋស៊ូរីដែលត្រូវបានគិរីការទៅកាន់ប៉ូលីសកាលពីថ្ងៃទី3ខែធ្នូឆ្នាំមុនក្នុងកំពឡុងពេលការប្រកួតបាតទៅពិភពលោកនៅប្រទេសកាតា Menu Sterling ត្រូវបង្ខំចាត់ធ្វើដំណើរត្រឡប់ពីកាតាមកនៅជាមួយក្រុមព្រុសា។បន្ទាប់ពីភីបភេរន្ធុតវាមានន័យថាកីឡាករវ័យ23ឆ្នាំបានខកខានការទទួលជ័យជម្នះរបស់ក្រុមតាកំណាចលើសេនទីហ្គាល់ក្នុងវគ្គ16ក្រុម។គួរ deng ថានីលិកាតម្លៃ30000ផោននិងគ្រឿងអលង្ការជាច្រើនត្រូវបានជន់ជាប់ចោតប្រមល់យកទៅ។ Cancelo ថាការចាក់ចេញពី Manchester City សម្រាប់ការខ្ចីជើងនៅ Barcelona គឺជាលបាយមួយ។ កីឡាករជាអោខាន់សេឡ័រនិយាយថាបន្តពីជួបញ្ហាប្រឈមនៅក្លឹប Manchester City ការផ្ទ chance... these... េររបស់គាត់ទៅក្លឹប Barcelona នៅថ្ងៃកំណត់នេះទីផ្សារដដដបានផ្ដោលឲគាត់នៅជីវិតដ៏ស្រស់ស្រាយកីឡាករអន្តរជាតិព័រទុ ugal វ័យ29ឆ្នាំរូបនេះបានស្ថិតលើ radar របស់អ្នកຈັດការ Xavi Hernandez តាំងពីខែមករាមកម្លេះប៉ុន្តែការផ្ទេរមិនបានសម្រេចទេ វាក៏មានការប្រិយបារម្ភផងដែរដែលថាកិច្ចព្រមព្រៀងមួយនឹងបរាជ័យក្នុងកំឡុងពេលរដូវក្តៅទោះជាយ៉ាងណាក៏ដោយខាន់សេឡឺបានចូលរួមជាមួយបាសេឡូណានៅថ្ងៃផុតកំណត់ហើយបានធ្វើឲ្យមានការចាប់អារម្មណ៍រួចទៅហើយខាន់សេឡឺបានពិភាក្សាអំពីការផ្លាស់ប្ដូររបស់គាត់ទៅបាសេឡូណានិងរបៀបដែលគាត់មានភាពសមស្របក្នុងអំឡុងកិច្ចសម្ភារជាមួយមុនដូឌេប៉ូទីវ៉ូ នៅពេលទៅបានសុថាតកាចចែកចាយពីសិទ្ធិទៅបាសេណាធ្លាប់មានហានិភ័យដារីទេខាន់សេឡូបានឆ្លើយតបថា បាទវាប្រថុយប៉ុន្តែជីវិតរបស់ខ្ញុំតែងតែមានហានិភ័យខ្ញុំតែងតែចូលចិត្តប្រថុយការមកទីនេះគឺជាហានិភ័យបាទប៉ុន្តែវាជាបាស៊ីឡាណាហើយនៅពេលដែលអ្នកទទួលបានឱកាសគាត់បានបំពេញតាមថាខ្ញុំត្រូវតែអរគុណអ្នកគ្រប់គ្នានៅសិទ្ធិខ្ញុំមានពាវេលាដ៏ល្អបំផុតក្នុងអាជីពរបស់ខ្ញុំនៅទីនេះរហូតមកដល់ពេលនេះខ្ញុំមានឱកាសនៅក្នុង FIFA World 11កាលពីឆ្នាំមុនតែជាក្តីសបិនមួយទៀតសម្រាប់ខ្ញុំមិត្តរួមក្រុមខ្ញុំនៅ City គ្រូបង្វឹក Pep និងបកអក្សររបស់គាត់ដែលជាក្រុមល្អណាស់រួបរួមគ្នាខ្លាំងណាស់ហើយអ្នកអាចមើលឃើញដូចនោះ Manchester City ត្រូវគេប្រាប់ថានឹងចំណាយ15លានផោនដើម្បីចុះទៅលេខាលើគោដៅរបស់ Chelsea ក្នុងនេះ ក្លឹប Manchester City ត្រូវបានគេប្រាប់ថានឹងចំណាយ15លានប៉ោនដើម្បីទាក់ទាញខ្សែការពារឆ្វេង Valentin Bacco ជាកោដៅរបស់ក្លឹប Chelsea ឲ្យចាក់ចែងពីក្លឹប Boca Juniors ក្រុមមីឃីបច្ចុប្បន្នកំពុងស្វែងរកខ្សែការពារឆ្វេងដូចជាខ្វាភាពស៊ីចម្រើក្នុងក្រុមបច្ចុប្បន្នពួកគេមាន Sergio Gomez ជាខ្សែការពារឆ្វេងចំតួតែមួយគត់របស់ពួកគេដែលមាន Nathan Aké និង Josko Gibodo ជាជ្រើសខ្សែការពារបំរុងបណ្ដោះអាសន្នយោងតាមកិច្ចតពေါ် Football Insider បានដឹងថាក្រុម Manchester City មានដំណាក់ចិត្តលើការបញ្ចប់កិច្ចប្រមពរៀងមួយសម្រាប់ Baco ដើម្បីដោះស្រាយវិបត្តិខ្សែការពារ អ្វីរបស់ពួកគេពួកគេនឹងត្រូវប្រឈមមុខនឹងការប្រកួតប្រជែងពីក្រុម Brighton and Hove Albion នៅក្នុងទីផ្សារនៅពេលខាងមុខផ្ទុយទៅវិញមកកាជឿននត្រូវបានគេរំពឹងថានឹងផ្ដល់ជូនបាកោដ៏បច្ចុប្បន្នមានលក្ខខណ្ឌដាក់កង់តราប្រហែល10លានផោនដែលជិ껃ព្រមព្រៀងថ្មីមួយដើម្បីការពេលតម្លៃផ្ទេររបស់គាត់ទៅជាយ៉ាងណាក៏ដោយពួកគេត្រូវបានគេនិយាយថានឹងបាក់ចំហដើម្បីលក់យុវជនរបស់ពួកគេសម្រាប់ប្រាក់ចំណូលនៅក្នុងចំនួន15លានផោននៅឆ្នាំក្រោយ សម្បកូនសម្រាប់ការទស្សនាសូមជម្រាបលា